ព្រៃមិត្តជាទីមេត្រីធ្លាប់តែហៃសូតែមួយពុប្រិចភ្នែកអឿនមូលីកាធ្លាក់ខ្លួនជាអ្នកតោមានទាំងអ្នកអបអនិងអ្នកអាណិនអឿនមូលីកាដែលធ្លាប់ជាអ្នកលូអនឡាញដែលមានឈ្មោះបោះសំឡេងនិងចាយជីវិតយ៉ាងហៃសូពេលនេះធ្លាក់ខ្លួនជាប់ពន្ធនាគារដោយដៃមានជាប់ខ្នោះដែលធ្វើឲ្យអ្នកលេងបណ្ដាញសង្គមវែកញែកដោយមានទាំងអ្នករីករាយសាទរនិងអ្នកអាណិន ជាស្ដែងថាមហាជនពិតជាបានស្គាល់ហើយថាអឺនមូលីកាជាអតីតតារាចម្រៀងហើយបានវិវត្តខ្លួនគឺជាអ្នកលូអនឡាញយ៉ាងជោគជ័យមានប្រាក់ចាយពេញដៃប្រើប្រាស់រថយន្តទំនើបនិងរស់នៅក្នុងផ្ទះវីឡាយ៉ាងស្កឹមស្កៃមិនចាញ់អភិជនក្រោយមកមូលីកាក៏បានក្លាយជាមេតុងទីនបន្ថែមទៀតតែមិនបានប៉ុន្មានផងនាងក៏ត្រូវបានកូនតុងទីនប្តឹងពីបទឆបោកនិងត្រូវបានតុលាការឃុំខ្លួនជាបណ្ដោះអាសន្ននាពេលកន្លងមក ដោយនៅថ្ងៃទី15កន្លងទៅអតីតតារាចម្រៀងនឹងជាមេតុងទីនហៃសូរូបនេះត្រូវបានកម្លាំងអាវុធហត្ថរាជធានីភ្នំពេញបញ្ជូនមកអយ្យការស៊ើបសួរនៅតុលាការក្រុងភ្នំពេញតាមរយៈរូបភាពពីសញ្ញាដែលបានចែកចាយនៅលើបណ្ដាញសង្គមអឿនមូលីកាស្លៀកឈុតអ្នកទោសនិងមានដៃជាប់ខ្នោះថែមទៀតដែលស្ទើរមិនជឿថាមួយពុប្រិចភ្នែកជីវិតមេតុងទីនរូបនេះធ្លាក់ដល់ចំណុចសូន្យ មិនតាន់មានការបញ្ជាក់ទេថាអឿនមូលីកានឹងត្រូវតុលាការផ្ដន្ទាទោសប៉ុន្មានឆ្នាំហើយកូនតុងទីនប៉ុន្មានអ្នកប្តឹងនាងនោះទេជាមួយនឹងរូបភាពរបស់អឿនមូលីកាត្រូវបានបណ្ដាញសង្គមវែកញែកប្រងព្រាតដោយអ្នកខ្លះលើកឡើងថាសំហើយនឹងទទួលរឿងបែបនេះអ្នកណាធ្វើអ្នកនឹងទទួលយកលុយគេទៅហឺហាឡាយក្អេងក្អាងដល់ឥឡូវតាំងឲ្យគេអាណិតយកលុយគេយកដុល្លារគ្រប់ម៉ូន លុយគេសោះយកមកអួតដែរដេកគុកទៅនាងមិនខ្លាំងទៀនកម្មពីមិនចាំជាតិក្រោយទេនាងសាងអីទទួលបាននឹងតែក៏នៅមានមហាជនមួយចំនួនទៀតសម្ដែងការអាណិតអាសូរដោយខមមិនថាអាណិតគាត់ណាស់មិនសាច់មិនយំទេវាសនាមិនទៀងអីចឹងអ្នកខ្លះក៏លើកឡើងថាអាណិតណាស់ប្តីនៅសោយសុកលុយប្រពន្ធរកឲ្យអ្នកខ្លះក៏និយាយថាមិនដឹងកូនគាត់យ៉ាងម៉េចនោះទេពិតជាអាណិតក្មេងណាស់ ចាជាការពិតបន្ទាប់ពីមូលីកាមានទោសត្រូវជាប់ពន្ធនាគារបន្ទាប់ពីមានការប្តឹងផ្តល់ពីសំណាក់កូនតុងទីននោះគឺគាត់មិនទាន់ដឹងច្បាស់ទេថាតុលាការនឹងត្រូវផ្តន្ទាទោសគាត់ប៉ុន្មានឆ្នាំដាក់ពន្ធនាគារប៉ុន្តែក៏មានអ្នកសើចអ្នកយំអ្នកអាណិតជាច្រើនពេញបណ្ដាញសង្គមតែម្ដងប៉ុន្តែស្ទើរតែ 70%គឺដែលនិយាយថាសមមុខភាគរយទឹកខ្លាំងមែនតើអាណិតគាត់ប៉ុន្តែទោះជាយ៉ាងណាគាត់ក៏ជាមនុស្សស្រីម្នាក់ដែរពិតជាអាណិតខ្លាំងមែនតើសូមអើយគាត់ឆាប់ចេញពីពន្ធនាគារនិងវិលត្រឡប់មកជួបក្រុមគ្រួសារឡើងវិញចាអរគុណច្រើនប្រិយមិត្តទាំងអស់គ្នាតេតងនឹងព័ត៌មាននេះដែរក៏សូមបញ្ចប់តែត្រឹមនេះកុំភ្លេចចុច Subscribe និងរូបកណ្ដឹងដើម្បីទទួលបាននូវព័ត៌មានថ្មីៗជាបន្តទៀតសូមអរគុណសូមគោរពលា